តើប្រធានាធិបតីកូរ៉េខាងត្បូងណាខ្លះធ្លាប់ជាប់ពន្ធនាគារអតីតប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកយុនសុកយុលត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតបន្ទាប់ពីរកឃើញថាលោកបានប្រព្រឹត្តបទល្មើសនៅក្នុងការដឹកនាំការបោះបោរក្នុងអំឡុងពេលប្រកាសច្បាប់អាជ្ញាសិទ្ធិកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2024កន្លងទៅនេះហើយតុលាការបានសម្រេចផ្តន្ទាទោសលោកនៅក្នុងថ្ងៃទី19ខែកុម្ភៈឆ្នាំ2026ការដាក់ពន្ធនាគារចំពោះអតីតប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះមិនមែនជាលើកទី1សម្រាប់ប្រទេសកូរ៉េនោះទេបើតាមទិន្នន័យបានបង្ហាញថាប្រទេសកូរ៉េធ្លាប់មានអតីតប្រធានាធិបតីរហូតដល់ទៅ4រូបផ្សេងទៀតដែលធ្លាប់ជាប់ពន្ធនាគារផងដែរឥឡូវនេះដើម្បីឲ្យកាន់តែច្បាស់ក្រៅអំពីលោកយុនសុកយុលតើមានប្រធានាធិបតីណាទៀតសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាទី1គឺលោកឈុនដូវ៉ានដែលលោកកាន់អំណាចពីឆ្នាំ1980ដល់ឆ្នាំ1988អតីតប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះត្រូវបានកាត់ទោសប្រហារជីវិតប៉ុន្តែក្រោយមកក៏បន្ធូរបន្ថយមកនៅត្រឹមជាប់ពន្ធនាគារអស់មួយជីវិតវិញការចោទប្រកាន់ចំពោះលោកគឺពីបទធ្វើរដ្ឋប្រហារនិងការបង្ក្រាបបាតកម្មនៅក្នុងទីក្រុងខ្វាងជូហើយលោកត្រូវបានគេលើកលែងទោសវិញនៅក្នុងឆ្នាំ1997ទី2គឺអតីតប្រធានាធិបតីរ៉ូថេវូដែលកាន់អំណាចពីឆ្នាំ1988ដល់ឆ្នាំ1993អតីតប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល17ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយនិងចូលរួមនៅក្នុងរដ្ឋប្រហារប៉ុន្តែរូបលោកត្រូវបានគេលើកលែងទោសវិញជាមួយពេលដែលលោកឈុនដូវ៉ានត្រូវបានគេលើកលែងទោសដែរគឺនៅក្នុងឆ្នាំ1997ទី3គឺអតីតប្រធានាធិបតីលីមយ៉ុងបាក់ដែលកាន់អំណាចពីឆ្នាំ2008ដល់ឆ្នាំ2013អតីតប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល15ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយនិងទទួលសំណូកពីក្រុមហ៊ុន Samsung ហើយលោកត្រូវបានលើកលែងទោសដោយប្រធានាធិបតីយុនសុកយុលកាលពីចុងឆ្នាំ2022ទី4គឺអតីតប្រធានាធិបតីគឺលោកស្រីផាកហ្គុនយេដែលកាន់អំណាចពីឆ្នាំ2013ដល់ឆ្នាំ2017អតីតប្រធានាធិបតីកូរ៉េខាងត្បូងរូបនេះត្រូវបានគេចាត់ទុកថាជាប្រធានាធិបតីស្រីដំបូងគេដែលត្រូវបានសភាដកហូតតំណែងនិងកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល24ឆ្នាំពីបទប្រព្រឹត្តអំពើពុករលួយនិងបែកធ្លាយការសម្ងាត់របស់រដ្ឋតែទោះជាយ៉ាងណាក៏ដោយលោកស្រីត្រូវបានគេលើកលែងទោសវិញកាលពីចុងឆ្នាំ2021ជារួមមកប្រទេសកូរ៉េខាងត្បូងមានប្រធានាធិបតីរហូតដល់ទៅ5រូបដែលធ្លាប់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារដែលលោកយុនសុកយុលគឺជាអតីតប្រធានាធិបតីកូរ៉េខាងត្បូងចុងក្រោយគេហើយដែលត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតគួរជម្រាបផងដែរថាជុំវិញករណីរបស់លោកយុនសុកយុលមិនមែនមានតែគាត់ទេដែលត្រូវបានផ្តន្ទាទោសជាប់ពន្ធនាគារព្រមជាមួយគ្នានោះក៏មានមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតនៅក្នុងរដ្ឋបាលរបស់លោកក៏ត្រូវបានទទួលការកាត់ទោសដាក់ពន្ធនាគារធ្ងន់ធ្ងរដូចគ្នាផងដែរដែលនៅក្នុងនោះក៏មានអតីតរដ្ឋមន្ត្រីការពារជាតិគឺលោកគឹមយ៉ុងយុនត្រូវបានកាត់ទោសដាក់ពន្ធនាគារ30ឆ្នាំចំណែកឯអតីតមេបញ្ជាការចារកម្មគឺលោករ៉ូសាំងវុនទទួលទោសអស់រយៈពេល18ឆ្នាំហើយចំពោះមន្ត្រីប៉ូលីសវិញមានអតីតអគ្គស្នងការនគរបាលជាតិគឺលោកឈូជីហូត្រូវកាត់ទោស12ឆ្នាំបន្ថែមពីនោះមានអតីតស្នងការនគរបាលក្រុងសេអ៊ូលថែមទៀតគឺលោកគឹមប៊ុងស៊ីកទទួលទោស10ឆ្នាំហើយនឹងលោកមុកយុនតេដែលជាអតីតប្រធានសន្តិសុខសភាត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំផងដែរគូជំរាបផងដែរថាការបិទបញ្ចប់សាលក្រមនេះគឺជាការបិទបញ្ចប់នៅទំព័រដ៏ច្របូកច្របល់និងរញ៉េរញ៉ៃបំផុតនៃវិបត្តិរដ្ឋធម្មនុញ្ញដែលកូរ៉េខាងត្បូងខានជួបប្រទះអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយតែទោះជាយ៉ាងណាក៏ដោយបើសាលក្រមចេញក៏ពិតមែនប៉ុន្តែជនជាប់ចោទត្រូវបានតុលាការបញ្ជាក់ថាពួកគេមានសិទ្ធិនៅក្នុងការប្តឹងអូតូប្រឆាំងនឹងសាលក្រមនេះនៅក្នុងរយៈពេល1សប្តាហ៍សូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត